្វែងយល់អំពីចំនួនគ្មានទីបញ្ចប់រវាងប្រទេសអាមេនីនិងអាហ្សឺបៃចង់ការប្រយុទ្ធកាន់តែរីកធំឡើងនៅតំបន់អូតការាបាក់រវាងប្រទេសអាមេនីនិងអាហ្សឺបៃចង់ការចេញក្រិតកែនតបជាទូទៅនៅប្រទេសអាមេនីធ្វើឲ្យពិភពលោកទាំងមូលភ័យខ្លាចអំពីសង្គ្រាមដ៏មហន្តរាយថ្មីមួយដែលកើតឡើងនៅតំបន់កូកាសនេះកន្លងមកភាពតានតឹងខាងយោធាបានកើតឡើងនៅតំបន់នេះជាច្រើនទសវត្សរ៍មកហើយព្រឹកប្រហែលថ្ងៃអាទិត្យមកដល់ភ្លាមកងកម្លាំងយោធាអាហ្សឺបៃចង់បានបើកការវាយប្រហារនៅតំបន់សម្បូរភ្នំអូតការាបាក់ការវាយប្រហារនេះបានពើប្រទះនឹងការវាយបកពីកងទាហានអាមេនីដែលជីកត្រង់សេដើម្បីការពារទីតាំងរបស់ខ្លួនការប្រយុទ្ធខ្លាំងក្លាយ៉ាងសាហាវបានបន្តគ្រាន់តែមួយភ្លេតទាហាន70នាក់ពីយោធាទាំងពីរបានបាត់បង់ជីវិតពេលនេះកងទ័ពអាហ្សឺបៃចង់បានរត់ទៅមុខបានប៉ុន្មានគីឡូម៉ែត្រក្នុងទឹកដីកាន់កាប់ដោយគូសត្រូវអាហ្សឺបៃចង់បានបាត់បង់យ៉ាងហោចណាស់ឧទ្ធម្ភាសៈមួយនិងរថក្រោះជាច្រើនទៀតដែលប្រតិកម្មឆ្លើយតបនឹងការវាយប្រហារនេះរដ្ឋាភិបាលអាមេនីបានប្រកាសការពីល្ងាចថ្ងៃអាទិត្យនៅច្បាប់អាញាសឹកមានការកែនកងទ័ពជាទូទៅដែលអំពាវនាវឲ្យបរិសុទ្ធទាំងអស់ដែលគ្រប់អាយុចូលធ្វើទាហានតើអាញាធរអាហ្សឺបៃចង់នឹងបន្តប្រយុទ្ធរហូតដល់គោលដៅអ្វីគោលដៅរបស់អាហ្សឺបៃចង់គឺច្បាស់ណាស់ដណ្ដើមយកទឹកដីដែលបាត់បង់បន្ទាប់ពីកិច្ចព្រមព្រៀងសន្តិភាពឆ្នាំ1994ដែលបានផ្អាកសង្គ្រាមរវាងអាមេនីនិងអាហ្សឺបៃចង់នៅដំណាច់ទសវត្សឆ្នាំ1980នៅខណៈដែលសហភាពសូវៀតស្ថិតនៅលើចំណុចនៃការដួលរលំប្រជាជននៅតំបន់អូតការាបាក់ដែលភាគច្រើនលើសលប់គឺជាជនជាតិអាមេនីបានទាមទារឯករាជ្យពីអាហ្សឺបៃចង់ប៉ុន្តែអាញាធរនៃទីក្រុងបាគូប្រទេសអាហ្សឺបៃចង់ប្រឆាំងការផ្ដាច់ទឹកដីហើយសេចក្ដីនឹងធ្វើសង្គ្រាមប្រយុទ្ធនឹងអាមេនីជាប្រទេសជិតខាងដែលគាំទ្រក្រុមផ្ដាច់ខ្លួនបន្ទាប់ពីការប្រយុទ្ធបង្ហូតឈាមរយៈពេល6ឆ្នាំដែលបណ្ដាលឲ្យមនុស្សស្លាប់ជាង 30,000 នាក់ចុងក្រោយបាត់ឈប់បាញ់មួយត្រូវបានចុះហត្ថលេខានៅឆ្នាំ1994ប្រទេសអាមេនីបានចំណេញយោធារបស់ខ្លួនអាចគ្រប់គ្រងមួយផ្នែកនៃតំបន់អូតការាបាក់ចាប់តាំងពីពេលនោះមកអាមេនីនិងអាហ្សឺបៃចង់ប្រឈមមុខដាក់គ្នាតាមបណ្ដោយព្រំដែនឈុតឆាកពើប្រយុទ្ធគ្នាជាច្រើនបានកើតឡើងជារឿយៗរវាងភាគីទាំងពីរតើស្ថានភាពបានធ្លាក់ទៅក្នុងមហន្តរាយបានយ៉ាងដូចម្តេចកាលពីចុងសប្តាហ៍មុនលោកសៃអ៊ីតមីណាសៀនគឺជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនិងជាអ្នកជំនាញអំពីតំបន់កូកាសបើតាមរូបលោកសៃអ៊ីតមីណាសៀនបានឲ្យដឹងថាការប្រជុំមុខដាក់គ្នានេះគឺជាវិបាកនៃការចាប់ផ្ដើមឡើងវិញនៅភាពតានតឹងក្នុងតំបន់តាំងពីរដូវក្តៅមកកាលពីខែកក្កដាការប្រជុំមុខដោយការប៉ះទង្គិចដោយអាវុធបានផ្ទុះឡើងមួយប្រៅដែលបង្កឲ្យទាហាន20នាក់ស្លាប់ពីភាគីទាំងពីរភាពតានតឹងបានថយចុះបន្តិចបន្តួចកាលពីខែសីហាប៉ុន្តែចាប់ពីដើមខែកញ្ញាមកវាបានផ្ទុះសង្គ្រាមយ៉ាងខ្លាំងរហូតឈានដល់ស្ថានភាពដូចសពថ្ងៃតើតូគីក្រុមប្រធានាធិបតីអេដូហ្គង់ដើរតួនាទីអ្វីប៉ុន្តែបើយោងតាមលោកសៃអ៊ីតមីណាសៀនកាប់ទូសង្គ្រាមយ៉ាងពេញទំហឹងក៏អាចពន្យល់តាមរយៈឥទ្ធិពលដែលកើនឡើងរបស់ប្រទេសតូគីដែលបានក្លាយជាសម្ព័ន្ធមិត្តសំខាន់របស់ប្រទេសអាហ្សឺបៃចង់បន្ទាប់ពីចុះអន្តរាគមន៍នៅប្រទេសស៊ីរីនិងលីប៊ីតូគីចង់បើកសមរភូមិទី3នៅតំបន់កូកាសដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួនលោកសៃអ៊ីតមីណាសៀនពន្យល់ថាយុទ្ធសាស្ត្ររបស់តូគីគឺសាមញ្ញធ្វើឲ្យស្ថានភាពក្នុងតំបន់ច្របូកច្របល់ចេញដើរតួជាអ្នកការពារហើយដាក់ទម្ងន់នៅក្នុងល្បែងតំបន់ចំនួនយោធារបស់ទូគីដល់យោធាអាហ្សឺបៃចង់បានកើនឡើងយ៉ាងសម្បើមនេះប៉ុន្មានខែចុងក្រោយនេះជាមួយនឹងវត្តមាននៃគ្រូបង្វឹកទាហានទូគីដែលទទួលបន្ទុកបណ្ដុះបណ្ដាលនិងឲ្យដំបូន្មានដល់ទាហាននៃទីក្រុងបាគូព្រមទាំងផ្ដល់នូវសម្ភារៈយោធាទំនើបនិងឈ្លាសវៃដែលអាចធ្វើឲ្យទាហានអាមេនីបាត់បង់ប្រសិទ្ធភាពតើរុស្ស៊ីគ្រប់គ្រងអាមេនីដែរឬទេអាមេនីមានទំនាក់ទំនងប្រវត្តិសាស្ត្រយ៉ាងជិតដិតជាមួយរុស្ស៊ីប៉ុន្តែលោកប្រធានាធិបតីរុស្ស៊ីពូទីនស្ទាក់ស្ទើរនឹងផ្ដល់ការគាំទ្រដល់ពិតប្រាកដមួយដូច្នេះអាញាធររុស្ស៊ីកាលពីចុងសប្តាហ៍គ្រាន់តែអំពាវនាវឲ្យទៅហ៊ានប្រយុទ្ធទាំងសងខាងចរចាគ្នាដើម្បីចុះហត្ថលេខាបញ្ឈប់ការប្រយុទ្ធបន្ទាន់តែប៉ុណ្ណោះដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង Follow និង Share ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitterដោយវិនៅក្នុងប្រអប់សេថា RVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow
រួចចុចលើរូបកណ្ដឹងចូលទៅលើអអទ្វីតគឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង search វាយពាក្យថា OVA_ ខ្មែរចុចលើពាក្យ follow បន្ទាប់មក notification ចុចបើករាល់អអប៊ូតុងគឺជាការស្រេច